ដើម្បីទៅលើជំរាប ខ្ញុំខ្ញុំទៅបាយចា តាចាស់ទៅមុខទៅមុខខ្ញុំហើយសុំព្រា ខ្ញុំក៏សា នមោតានសព្យវៈតោ អរហតោ សម្មា សម្បរិបណ្ណង អន្ទេ អនាតិបតាវេរមណីរមណីសិក្ខាបទាំងសមាទិយាមិ កាមេ នេ បាលង្កេ សីសីបតវិបាករេយមិសេកេសាបពតិយនាងអាកាបតាបមោតេសនាកតាំងសមា អនកាយក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមជម្រាបសួរដល់អស់លោកលោកស្រីជាពិសេសក្រុមគ្រួសារនៃអស់លោកលោកស្រីដែលកំពុងតែជាប់នៅក្នុងពន្ធនាគារបច្ចុប្បន្ននេះក្នុងនាមគណៈបកសង្គ្រោះជាតិក្នុងនាមខ្លួនខ្ញុំផ្ទាល់យើងខ្ញុំទាំងអស់គ្នាមានកតញ្ញូតាធម៌ដឹងគុណដល់អស់លោកទាំងអស់ដែលបានធ្វើការតស៊ូលះបង់នៅភាពអង់អាចក្លាហានដើម្បីជួយដល់ដំណើរការលទ្ធិប្រជាធិបតេយ្យការតស៊ូដើម្បីសិទ្ធិសេរីភាពដើម្បីយុត្តិធម៌ជួយដល់ប្រជារាស្ត្រយើងជួយដល់ប្រទេសជាតិយើងកន្លងមកហើយឥឡូវនេះកំពុងតែរងគ្រោះដោយបាត់បង់នៅសិទ្ធិសេរីភាពដោយសារជាប់ពន្ធនាគារដោយមានការឃាត់ខ្លួនចាប់ខ្លួនចោទប្រកាន់ជាដើមនោះហើយដោយសារថ្ងៃនេះជារដូវភ្ជុំបិណ្ឌប្រពៃណីជាតិបងប្អូនជ្រាបហើយថាបុណ្យភ្ជុំបិណ្ឌនេះគឺជាបុណ្យមួយដែលជួបជុំគ្នាបាទឲ្យក្រុមគ្រួសារជួបជុំគ្នាដើម្បីធ្វើបុណ្យឧទ្ទិសកុសលដែលយើងទាំងអស់គ្នាកសាងនេះចែករំលែកទៅបុព្វការីជនយើងចែកទៅរំលែកទៅជីដូនជីតាញាតិសន្តានទាំងឡាយដែលបានចាក់ឋានទៅដើម្បីឲ្យពួកគាត់អាចចាក់ផុតអំពីកម្មទុក្ខទាំងឡាយដើម្បីឲ្យពួកគាត់វិញ្ញាណក្ខន្ធគាត់គាត់ទៅសោយសុគតិភពហើយដោយសារថ្ងៃនេះក្រុមគ្រួសាររបស់លោកស្រីអស់លោកដែលជាអ្នកនៅក្នុងពន្ធនាគារនោះលោកមិនអាចមានសេរីភាពចេញមកចូលរួមក្នុងពិធីបុណ្យនេះជាការមួយសោកស្ដាយបំផុតហើយក៏អត់បានមកជួបជុំគ្រួសារគាត់អត់បានមកធ្វើពិធីដើម្បីបាំងស្កលឧទ្ទិសកុសលជូនទៅដល់បុព្វការីជនញាតិសន្តានជាដូនជាតាគាត់អញ្ចឹងក្នុងនាមខ្ញុំផ្ទាល់ក្នុងនាមគណៈបកសង្គ្រោះជាតិបានអញ្ជើញក្រុមគ្រួសាររបស់អស់លោកទាំងអស់នោះមកជួបជុំគ្នាថ្ងៃនេះដើម្បីយើងទាំងអស់គ្នាធ្វើរៀបចំជូនគាត់បាទរៀបចំជូនទៅបុព្វការីជនរបស់អស់លោកដែលនៅក្នុងពន្ធនាគារហ្នឹងបាទជូនទៅញាតិសន្តានគាត់ជីដូនជីតាសាច់ញាតិគាត់ដែលបានចាក់ឋានទៅបាទយើងគិតគូរគាត់យើងជួយធ្វើជាពិធីនេះដើម្បីឧទ្ទិសភោគផលកុសលជូនទៅដល់ក្រុមគ្រួសារញាតិសន្តានបុព្វការីជនរបស់គាត់ដែលបានចាក់ឋានហ្នឹងទៅដើម្បីឲ្យបានទៅសុគតិភពចឹងហើយគាត់អាចស្ងប់អារម្មណ៍មួយដែរប៉ុន្តែអ្វីដែលជាសំខាន់ទី2តទៅទៀតនោះបុណ្យកុសលទាំងនេះយើងក្រៅពីចែករំលែកទៅបុព្វការីជនទៅអ្នកដែលចាក់ឋានទៅហ្នឹងយើងសូមឲ្យកុសលផលបុណ្យដែលយើងធ្វើទាំងអស់គ្នាថ្ងៃនេះសូមឲ្យបានទៅដល់ណាអស់លោកដែលនៅក្នុងពន្ធនាគារនេះខ្លួនគាត់ផ្ទាល់ហ្នឹងដើម្បីឲ្យចាក់ផុតពីទុក្ខទាំងឡាយដែលគេធ្វើបាបមកលើគាត់នោះឲ្យរួចផុតអំពី ទុកទាំងអស់ហ្នឹងគឺរួចផុតអំពីពន្ធនាគារហ្នឹងការចាប់ចងការធ្វើទុកបុកម្នេញដូច្នេះសូមឧទ្ទិសបុណ្យកុសលថ្ងៃនេះជូនដល់ពួកគាត់ឲ្យឆាប់បានចាក់ផុតអំពីការធ្វើទុកបុកម្នេញការខាត់ខ្លួនការចាប់ខ្លួនហ្នឹងនេះជាហើយខ្ញុំក៏បានជំរាបជូនថាយើងខ្ញុំព្យាយាមព្យាយាមណាស់ព្យាយាមដើម្បីធ្វើយ៉ាងណេចឲ្យមានដំណោះស្រាយធ្វើម៉េចឲ្យអស់លោកដែលក្នុងពន្ធនាគារជាសកម្មជនគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក្តីជាសកម្មជនអង្គការសមាគមឬខាងកោជបក្តីដែលអស់លោកលោកស្រីដែលជាសកម្មនារីដែលក្នុងការតស៊ូរឿងដីធ្លីក្តីសូមឲ្យចង់ឲ្យបានការដោះលែងក្នុងរដូវភ្ជុំបិណ្ឌហ្នឹងគឺខ្ញុំបានสนូមពរហើយបាទប៉ុន្តែដោយបងប្អូនជ្រាបស្រាប់ហើយគឺមិនមែននៅលើការសម្រេចរបស់យើងទេបាទនៅលើគេអ្នកសម្រេចប៉ុន្តែខ្ញុំជឿថាបើសិនអស់លោកទាំងអស់នោះលោកមានឋានៈជាថ្នាក់ដឹកនាំដែលមានព្រំវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាយើងនៅភ្ជុំបិណ្ឌនេះយើងវែកញែកអំពីគុណធម៌គុណធម៌របស់មនុស្សដែលជាតម្លៃរបស់មនុស្សគុណធម៌គឺព្រំវិហារធម៌របស់អ្នកដឹកនាំអ្នកដឹកនាំត្រូវមានស្ដីមេត្តាករុណាមុទិតាឧបេក្ខាអញ្ចឹងបើសិនជាវិញ្ញាណក្ខន្ធរបស់បុព្វបុរសខ្មែរអ្នកស្នាជាតិអ្នកដឹកនាំខ្មែរព្រះមហាក្សត្រខ្មែរពីជំនាន់មុននោះដែលធ្លាប់ដឹកនាំប្រទេសបានសុខនោះសូមឲ្យមកសន្ធិដ្ឋនៅលើអ្នកដឹកនាំបច្ចុប្បន្នដើម្បីយកព្រំវិហារធម៌មកជូនគាត់មកដាក់លើគាត់ដើម្បីឲ្យគាត់ជួយផ្ដល់នៅមេត្តាធម៌ណាដល់អស់លោកដែលកំពុងតែជាប់នៅក្នុងពន្ធនាគារនេះបាទ បាទរកបាទីខាងលេខមកលេខមកមុនមកបាទបាទលើកទៅពីតលើកទៅពីតអង្គនេះបាទតាមមួយបាំគូគឺមហាកុសលនិតតលបុព្វការីជនទាំងឡាយមានមេត្តាបិ